ណាទឹកនេះឃើញតែក្ដុងរៀបសួរពុកម៉ែបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះទី16ធ្នូ2020នេះជាទិដ្ឋភាពសកម្មភាពកំពុងតែចាក់ដីគ្រួសារក្រហមដើម្បីកសាងផ្លូវខ្មែរជួយខ្មែរដែលស្ថិតនៅភូមិភ្នៀតឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបឥឡូវក៏យន្តបានមកដល់ហើយហើយយើងមួយថ្ងៃយើងចាក់5ឡានគឺយន្តមានតែមួយចឹងមួយថ្ងៃយើងរត់បានតែ5ជើងទេចឹងក្នុងដំណើរការចាក់ដីក្រាលគ្រួសារហមដើម្បីកសាងផ្លូវខ្មែរជួយខ្មែរដែលស្ថិតនៅភូមិភ្នៀតឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនេះឥឡូវកំពុងតែខ្វះខាតដីគឺយើងចិត្តរួចរាល់ហើយគឺយើងនៅសល់ខ្វះប្រហែលជា10កយន់ទៀតប្រហែលជា10កយន់ទៀតយើងរួចរាល់ហើយហើយយើងនឹងហៅអត្រមកឈូសចឹងកំពុងតែខ្វះខាតសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសសូមចូលរួមកសាងផ្លូវខ្មែរជួយខ្មែរនេះហើយដីក្រហមគឺ1ឡានគឺ45ដុល្លារដីក្រហមឥឡូវដីក្រហមនេះយើងចាក់បានជាងពាក់កណ្ដាលហើយគឺយើងនៅសល់តិចតួចទេគឺសល់ប្រហែលជា10កយន់ទៀតគឺយើងរួចរាល់ហើយ
ហើយនេះជាទស្សនវិជ្ជានៃដំណើរការកសាងផ្ទះខ្មែរជួយខ្មែរស្ថិតនៅភូមិភ្នៀតឃុំជាក្រែងស្រុកឆ្កែងខេត្តសៀមរាបគឺផ្ទះនៅវិញឥឡូវជាងកំពុងតែធ្វើការផ្សាប្រកាន់ដៃចឹងក្នុងដំណើរការកសាងសមិទ្ធផលខ្មែរជួយខ្មែរនេះគឺយើងជិតរួចរាល់ហើយគឺទាំងដំណើរការកសាងផ្ទះទាំងកសាងផ្លូវហើយនឹងសាលារៀនខ្មែរជួយខ្មែរគឺតែស្ថិតនៅភូមិព្រិញគឺដែលតម្កល់ទុកនៅក្នុងទីអារាមវត្តស្លែងក៏ជាទូជរលដែលគឺនៅសល់តែប្រកាន់ដៃហើយនឹងអ្វីរំដាខាងមុខទេនេះជាទស្សនវិជ្ជានៃដំណើរការកសាងសាលារៀនខ្មែរជួយខ្មែរដែលតម្កល់ទុកនៅក្នុងទីអារាមវត្តស្លែងឃុំចក្រែងស្រុកចក្រែងខេត្តសៀមរាប